ពីលាស័កសំត្រជុំត្រជាំងលើកហាត់គិរវៈអស់លោកមេបាពីលាស័កសំត្រជុំត្រជាំងលើកហាត់គិរវៈអស់លោកមេបាឯកដំលោកជំទាវភៀវអ្នកអុកញ៉ាលោកយាយលោកតាជាធិបតីអត់ដំសំសាំងយោះប្រសើរពងពោះដល់ថ្លាថ្លៃមង្គលអត់ដំសំសាក់យោះប្រសើរពងពោះដល់ថ្លាថ្លៃទៅដល់កូនប្រុសហើយនឹងកូនស្រីជាគូវាសនាឥឡូវពេលលាបានមកដល់ហើយឯណាមិនឃើញឡើយពៅទេពធីតាអញ្ជើញមកគាល់ដល់លោកមេបាឲ្យពោបាច់ការដល់កូនប្រុសស្រីមកដល់ហើយម្ចាស់បងចាចានាងខ្ញុំមកដល់ហើយទេវតាបងហើយមានកិច្ចការគ្រប់ជំរាបសួរលោកមេបាផងចាគ្រប់ជំរាបសួរលោកយាយលោកតាចាចានាងខ្ញុំមកដល់ហើយទេវតាបងហើយមានកិច្ចការបជាស្រែកហៅអូនទេធីតាកិច្ចការយ៉ាងណាវិចារប្រាប់អូនណាចាប់ទឹកណាម្ចាស់បងព្រះចាលីលោករើសរកពីលីថ្ងៃនេះលោកបេបាលោកកាកូនឯងខ្ញុំនឹងម្ចាស់បងលោករាយទៀតផងព្រះចាលីលោករើសរកពីលាថ្ងៃនេះលោកបេបាលោកកាកូនប្រអិនចាត់តាំងម្ចាស់បងនឹងអូនហើយហមនាំជូននៅក្រាស់កន្ត្រៃចាម្ចាស់បងទៅភូមិសំបុកស្រុកសម្បូរអើយអូនណាយអូនទឹកដីដ៏ល្អនគរមានជ័យទៅភូមិសំបុកស្រុកសម្បូរទឹកដីដ៏ល្អនគរមានជ័យឲ្យបងនឹងអូនអស់ចុះទៅដីនាំសុខសេរីចុះទៅផងចាម្ចាស់បងនាំទឹកសុខទៅទៀតអីបងស្ដាប់បាននៅពៅទៅនឹងបងស្ដាប់បានហើយម្ចាស់បងសាធុសាធុមានលៀបមានជ័យមានស្រីមង្គលរបស់ទាំងពីរណាអូនណាចាបាទប្រភពទៅខាងនោះអូយជំរាបសួរម៉ាបាទចាហៀហៀជំរាបសួរហុងស៊ុយល្អណាស់អូនណាឃើញទៅបីតាហៀក៏គាត់អង្គុយកថេកយូហុងស៊ុយដែរគាត់កថាចឹងហុងស៊ុយចូលស៊ុយចូលចាមានលៀបមានជ័យបាទអរគុណបាទទៅអ៊ីអ៊ីអ៊ីជំរាបសួរអូសិតតែខ្សែចឹងបងណោះចឹងម៉ាម៉ាជំរាបសួរចាបាទកៅកៅជំរាបសួរអូយសិតតែខ្សែចិនទាំងអស់ហ្នឹងចិនហៀហៀហៀជំរាបសួរហៀហៀបែកខ្ញុំយូរបលសស្គូចិត្តនឹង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 ជំរាបសួរខ្ញុំសូវចេះចិនដែរសោសោជំរាបសួរសោអីក្រោយសោនោះទ្វារហើយណាអីក្រោយនៅទ្វារនៅក្រោយនោះបងប្រុសបងស្រីតាមម៉ាក់ប៉ាផងដែររស់រាយណាចាពេលដល់លោកញញឹមទាំងអស់ចឹងទៅកូនចៅរកទីធូចាមិនចឹងប៉ាណោះចាបាទទៅមុខជូរកទីតឹងមុខខឹងរកទីខាតតែបើមុខស្អាតដូចកូនកូនទាំងពីរ ដឹងរកស៊ីមានហើយកូនណាចាបាទអញ្ចឹងញញឹមទៀតចាស់កូនញញឹមទៀតចាស់កូនប្រុសខ្ញុំនៅចំហាយខ្លះទៀតចាប់ដៃគ្នាដឹងតែរកស៊ីមានតែម្ដងស្អាតស្អាតណាស់ទាំងកូនកំឡោះកូនកំមុំបង្ហាយអូនដោយពាក្យចាស់លពលថារស់រាយរាក់ទាក់តាមទម្លាប់ប្រការអ្នកចោកកំបីល្អនាផងគុណកកសុកខ្សែផ្សាងគេឈ្មោះខាងការល្បីខ្សែសោះមិនអញ្ចឹងគាត់ណោះបាទញញឹមកូនញញឹមទៅជាដើមទុនទី1នៃការទទួលទានមិនអញ្ចឹងគាត់ណោះបាទលក់ដូរអីបើសិនជាយើងអត់ញញឹមទេពេលណាគេទិញយើងអត់ទេអត់ទេបាទអញ្ចឹងគាត់ណាចាទៅទីដាពៅចាម្ចាស់បងដឹងទេថាហេតុអ្វីបានជាម្ចាស់បងបកបកាហៅម្ចាស់អូនមកទាំងព្រឹកថ្ងៃនេះណាពៅអូនអត់ដឹងទេម្ចាស់បងម្សិលមិញនេះម៉ោង4រសៀលឃើញថាគ្រូព្រះអាចារ្យឲ្យធូបបួងសួងផ្សាយធូហោះហើទៅលើវិហារបាននិលាសារបស់ព្រះអិន ធ្វើឲ្យព្រះអង្គមិនស្ងប់ក្នុងព្រះរាជអតីបកោប្រកាសឲ្យទេពធីតាទិសទាំង8ចុះទាំងអស់ចន្លោះតាទេវតាយើងទាំងពីរព្រះអង្គមិននឹងគេចុះម្ដុំណាទេណាម្ចាស់អូនបើតាមម្ចាស់បងសើចក្នុង Google Map ទៅឃើញថាម្សិលមិញជីពីធ្លាក់ស្រះហើយណាអូនណាម្ចាស់បងធ្លាក់ស្រះមកជុំហ្នឹងម្ចាស់អូនវិញនៅឡើងទួលមានឡើងរួចឡើងទួលកន្លែងខ្សាច់ហ្នឹងបានខ្សាច់ទុកម្ចាស់បងប៊ីធ្លាក់មកស្រះត្រីមានណាបកមកវិញមកកែតាមពិត location ហ្នឹងកុំជឿពេកពេកតែបានណាពេលខ្លះនាំចឹងវិញមួយសាមួយសាដែរណាបងឯងនាំវិញសាសាពេលខ្លះនាំខ្ញុំធ្លាក់ទឹកបងហ៎ទេពធីតាពេងចាឥឡូវដើម្បីអស់មន្ទិលសាម៉ងទេពធីតាពេងហើយនឹងម្ចាស់បងត្រូវដើរបើកទឹកបច្ចៈឋានដល់នឹងឋានកដាដែលជាស្ដេចជាទេវតាបើកទឹកបច្ចៈឋានកាលណាឲ្យបានឃើញបុត្រធីតានេះបកគលជួយជ័យដោយក្តីប្រាថ្នាអេស្អាតណាស់បងអូនស្អាតណាស់អូលោកទេវតាហ្នឹងចាបានមនុស្សលោកយើងទេកូនទេវតាហ្នឹងបាទចាតែ3អង្គនេះស្អាតអាតណាអូនណាចាបាទទី1ឈ្មោះថានាងកែវអ្នកនាងកែវជំរាបសួរបាទទី2នាងកកអ្នកនាងកកជំរាបសួរទី3នាងមាសចាបាទសិនចេះអ្នកដឹងអ្នករៀនអ្នកសូត្រលោកវិបាលជួយមកថ្ងៃនេះជាតបតីដើម្បីលើករាសីជូនដល់កូនស្រីណាអូនណាបាទរីបណ្ឌិតទាំង3នោះក៏ស្អាតអាតដែរបណ្ឌិតទី1ឈ្មោះអីមកចាបងតែហ្នឹងអញខ្ញុំតាំងងាយមកបែបបានគាត់ឲ្យខ្ញុំតាំងពីល្ងាចទីតាំងគ្នាគេមួយឈ្មោះថាបណ្ឌិតជ័យណាអូនណាជំរាបសួរទៀតជំរាបសួរបាទទី2មួយថាបណ្ឌិតសួរតំណាងសេរីសួរស្ដីជូនដល់កូនប្រុសបាទទី3នេះខំអត់អូម៉ៃអឺទៅ10ទៅ10គូទៅណាកូនស្អីគេ10ដល់គោអីគេគឺកាន់10ដល់គូងាយមែនទឹកទុកណាកូនចេះតែថាគេផ្ដាច់ដោះហើយយូរបានហើយកូន21 21គឺខ្ញុំមិនស្វាត់ណាកូននឹងបណ្ឌិតមានណាអូនណាចាជំរាបសួរលោកបណ្ឌិតមានចាសិតតែរៀនអ្នកសូត្រអ្នកចេះអ្នកដឹងទាំងអស់ចាអូឬបគូកដាណាបងអូនអូយស្រស់ស្អាតណាស់មកចាបងអូមិនធម្មតាទេអូនណាកូនស្រីក៏ស្រស់កូនប្រុសក៏សង្ហាតិចចុះច្រឡំរូងហ្នឹងម្ចាស់អូនអេជ្រងហ្នឹងហើយមើលចាំមើលម្ចាស់បងបើកពនិតទឹកមើលសិនមើលឈ្មោះមើលសូមបើកពនិតទឹកកាលណាឲ្យបានឃើញឈ្មោះកូនរបស់និងកូនក្រមុំរៀបមង្គលជ័យថ្ងៃនេះដោយក្តីប្រាថ្នាអេអឹបមើលដូចអត់សូវច្បាស់ហើយអូនស៊ូមឲ្យចិត្តមកចឹងមើលម្ចាស់បងស៊ូមអ៊ីនដូច2ម៉ែត្រពីគ្នាណោះកូនប្រុសដែលរៀបមង្គលជ័យថ្ងៃនេះមានពនាមថាបណ្ឌិតវណ្ណតារារាជមែនទេកូនអូហ្នឹងហើយត្រូវហើយទីគូផុសភាសាកញ្ញាស្រីគ្រប់លក្ខកញ្ញាហុងចើមហុងហុងចាន់ច្រឡំហុងចើមណាហុងច័ន្ទបបបបរមីកូនណាបរមីអូឈ្មោះល្អហ่าគេសោកបដល់សអូឲ្យច្បាស់កន្លែងហៅគេបអត់ចេះអត់បរមីច័ន្ទពេញបរមីមកថែមពេញមួយទៀតល្អបរមីច័ន្ទពេញបរមីច័ន្ទពេញវងហ្នឹងណាមិនច័ន្ទពេញអូច័ន្ទបរមីចាអូប៉ាដាក់ឲ្យឈ្មោះហ្នឹងកូនព្រោះប៉ាដាក់ឲ្យឬក៏ម៉ាក់ដាក់ឲ្យតាំងពីកូនណាចាចេះរកឈ្មោះដាក់ឲ្យកូនណាប៉ាបាទឈ្មោះនេះមិនងាយមានទេដើរ10រូក៏មិនដែលជួបទេបរមីនេះចាបាទគឺមានរិទ្ធីបរមីខ្លាំងក្លាណាហើយជាពិសេសច័ន្ទទេបាទច័ន្ទពេញបរមីហ្នឹងហើយមើលមុខវាដឹងណាអូនណាមុខពេញវងដូចច័ន្ទពេញបរមីមែនណាអូនណាចាស្អាតណាស់គឺគាត់ប្លោះពេកអើយកូនកន្លោះខ្ញុំរហូតបាទភរិយាស្អាតកូនស្អាតទេអូនសួរគាត់បើភរិយាគាត់ស្អាតអត់បានភរិយាចាស្អាតទាំងពីរទាំងព្រមតែម្ដងកូនស្គាល់ស្លេងតាម Facebook ខ្លះតាម Facebook តាមរោងការតាមកាន់ហ្គេមតាមហ្គេមតាមហ្គេមហេមានណាគេមានហ្គេមលេងឆ្លងឆ្លើយគ្នាអូហ្នឹងហើយខ្ញុំលេងរាល់យប់ណាមែនកូនហ្នឹងតាមអីកូនតាមការសិក្សាឬកន្លែងធ្វើការឬក៏តាម Facebook តាម Facebook មែនឃើញខ្ញុំថាមែនមែន Facebook មែនហើយអីដំបូងមុនគេពីណាគេអេតទៅមុនកូនណាគេអេតមុនអត់ដឹងអត់ចាំអត់ដឹងឥឡូវបើអត់ចាំហើយចុះអ្នកណាគេឆាតទៅគេមុនពីណាគេខ្ញុំឬហើយយើងឆាតទៅដំបូងយើងឆាតទៅមិនឆាតទៅមិន reply story អូ reply reply ទៅយើង reply ថាម៉េចទៅស្អាតណាស់ពាក្យដំបូងគេថាស្អាតទេហើយដល់ពេលហើយកូនកំងគេ reply មកវិញថាម៉េច មកមកទៅវិញមក អូចឹងណាឃើញវាកើតចេញតែពីទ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 ីនេះយូរៗទៅ ខ្លាចជាចំណងស្នេហ៍ ចំណងស្នេហ៍ តែក្មេងៗឥឡូវមិនធម្មតាណាអត់ដូចជំនាន់ខ្ញុំទេ ជំនាន់មកឯងមែន ជំនាន់ខ្ញុំមកណាអើយប៉ែតជាងចេះស្រឡាញ់ស្អីអត់ចេះស្រឡាញ់ស្រីទេទៅរៀនមានបានទៅឥឡូវឲ្យតាម Facebook នេះបាត់ជំនាន់ខ្ញុំរៀននោះរៀនមានតន់ចេះអក្សរច្បាស់អីតែលួចបានបាទយកមកអានកដាលប្រគល់ទងជាតិណាបាទខ្ញុំមានអីឈរនៅក្រោយថ្នាក់ហ្នឹងគេឲ្យរត់មកជុំសាលាហើយបើឈរប្រគល់ទងជាតិហ្នឹង1ម៉ោងហ្នឹង ហើយមិនទៅ បងគាត់យកទៅអាន ហើយយក ចាប់បានស្គាល់អក្សរខ្ញុំបាស់ចែ ហ្នឹង ហើយសរសេរទៅគាត់មានសរសេរមានត្រូវស្អី ចុះបើយើងចេះសរសេរ តាំងពី3 10ឆ្នាំហ្នឹងហ្នឹងហើយប៉ុន្តែលួចតិចតិចដែរចឹងណា ហ្នឹងហើយ នេះវាដុំដែរបាទពេលទៅយកមកអានគាត់អានមិនដល់លោកគ្រូយកអានវិញខ្ញុំសរសេរខុសដែរអោអូនសំណាញ់តាមពិតអូនទេ អូតែបងទៅសេ អូនទៅសេទៅអូនទៅអួទៅទៅអួនហើយអូនសម្លាញ់ហ្នឹងមិនសម្លាញ់ទៅអសហ្នឹងទៅសំណាញ់ហ្នឹងណា សំណាញ់វិញ អើអូនសំណាញ់អូនមាននឹកបងទេអូនមាននឹកបងទេ ហើយទៅថ្ងៃ អាបងហ្នឹងវាពោះទៅទៅបងណាចឹងស្នេហាជំនាន់ហ្នឹងពិបាកណាស់ វិញទៅនេះណា អូនសំណាញ់អូនមាននឹកមកទេមកនឹកអួនណា ហើយគឺមកនឹកអួន បងនឹកអូនណា អត់ហើយដល់ពេល រៀនអត់ច្បាស់នោះ ក៏យកគាត់អានតាមអក្សរ អានតាមអក្សរហ្នឹងហើយយើងទាំងពីរនាក់ស្រឡាញ់នេះដូចទឹកត្រីដូចទឹកនឹងត្រីដែលវាផ្លេចដាក់អានឹងហ្នឹងណាដូចទឹកត្រីហ្នឹងអូជំនាន់ហ្នឹងស្នេហាបាទបាទ បាទណា បាទដែលសរសេរជំនាន់ហ្នឹងគេហៅចុតម៉ាយបាទបាទចុតម៉ាយនេះគឺសបុតណាបាទណាបាទមានហ្នឹងផ្ញើទៅគ្នាតែមកតែមកអ្នកខ្លះផ្ញើទៅចំឥឡូវចង់សារអត់តែអសយកគេមើលបាយកាខ្ទេចអូម៉ែធ្លាប់ចឹងដែរ ធ្លាប់តា បាទ មិនតែម៉ាក់ធ្លាប់ឯងខ្ញុំក៏ធ្លាប់ដែរ គេនិយាយថាមែនមែនតាមពិតក្តីស្នេហាដល់រូបណាក៏មានដែរបាទគាត់ថាស្រឡាញ់តិចហើយនឹងច្រើនបាទមួយដើរតាមកន្លងធម៌មួយទៅបំពេញទៅតាមផ្លូវដែលអបាយមុខចឹងទៅគាត់ថាគេមិនយកមកប្រើទេអូនណាបាទសង្គមអត់ពើមណាស់បាទខុសជាមួយនឹងច្បាប់រដ្ឋផងដែរបាទហើយកូនប្រុសកូនស្រីថ្ងៃនេះចាប់ដើមតាំងពីបាទស្គាល់គ្នាតាម Facebook រហូតដល់បានចូលរោងជ័យ ចូលរោងជ័យ ចឹងល្អប្រពៃណាស់ បងស្នេហាពិតណាបង ហ្នឹងហើយហើយបញ្ចប់ការសិក្សាហើយកូនអត់បាទ ធ្វើការធ្វើការ ធ្វើការកូនណាអូខាងអីដែរកូន operation operation អីគេតើបង លក់កាហ្វេតក អូ IT តែតកអាហ្នឹងខ្ញុំដឹង operation ហ្នឹងខ្ញុំមិនដឹង operation operation សេហ្នឹងចាបងអាហ្នឹងអីគេទេកូនមើលមើលសួរកូនឆ្លើយច្បាស់មើល បកប្រែថាមែន operation វាជាប្រតិបត្តិការយើងធ្វើពី office ទៅជាមួយនឹងខាងឡានយើងតាមតំណែងអីចឹង យល់គាត់ថាធ្វើការខាងប្រតិបត្តិការ អូខាងតភ្លើងឡាន ណាខាងខាងកត់ឡានចឹងណាកត់ ខាងកត់ឡានដឹកដីហ្នឹងអីអូអូចឹងគេឃើញក្រុមហ៊ុនកូននេះប៉ុណ្ណាណៃដែរ គេកត់ឡាននៅក្នុង office ឡានចេញឡានចូលគេកត់ចឹងណា អូ ដូចថាឡានគេដឹកមកតាំងកុងតឺន័រកុងតឺន័រពីស្រុកគេមកចឹងណា អូចឹងណា ចា អូដឹងច្បាស់ផងតែធ្លាប់នៅកុងតឺន័រដែរអូអាហ្នឹងគេធ្វើការចឹងហ៎កូនណាអូល្អណាស់កូនណាអធិស្ឋានបាទជំនាន់ខ្ញុំចេះតែបារាំងម៉ាត់កោអីទេអត់ចេះភាសាអង់គ្លេសនោះទេមិនចឹងបានណាបាទជំនាន់ខ្ញុំរៀនជំនាន់បារាំងទេប្រហែលសុទ្ធតែបន្ទុយទុយសបបែលទៅតែបារាំងគាត់អង់គ្លេសខ្ញុំអត់ចេះទេ ចឹង បាទខុសគ្នាហើយចាំកូនកូនស្រីឈប់រៀនណាកូនឈប់ទៅកូនតោះអូបាទលក់ដល់នៅផ្ទះកូនណាអូល្អណាស់ឃើញទេ ល្អចេះរកស៊ី ចេះរកស៊ីចេះរកទុក ចា នេះជាទុកនៅពីអ្នករ អូ ប្តីអ្នករ ប្តីអ្នករ រមែនទេកូនបាទបានលុយមកបានឲ្យ ពុនទុក ពុនទុកចេះទុកទេកូនឃើញទេប្តីរពុនទុក ចា អរគុណកូនស្រីលក់ដាច់ទេរាល់ថ្ងៃកូនអូគាត់បើដែរកូនណា ចា មានពិសេសអីសម្រាប់ឲ្យអ្នកកាត់សក់ចឹងពេលហើយទៅវិញហ្នឹងកែលួស្អែកស្អែកអីខ្ញុំនាំគ្នាពីរអ្នកមកហូបចឹងណា នេះចឹងចាអង្គុយនៅមិនថាជាអីដែរអីមេក្រូដាក់ខាងនេះកាច់មកនេះ បាទ ជាអីគេ មេក្រូ ទីកូនកដលមែន យកស្អីកូនកូនអីអត់ស្ដាប់អត់បាន ទីកូនកដល កដល ហ៎ ជាអ្នកកំដរ ចង់ឲ្យលះទាំងមកបានច្បាស់ជាអ្នកកំដរហើយថៃបានកន្លែងហ្នឹងងារ អត់ក្តោបនឹងគ្នាអទេ អឲ្យតែអក្តោប អហើយជាអ្នកកំដរអញ្ចឹងក្លាហានទេ អត់ អូយអត់ក្លាហានហើយអ្នកណាក្លាហានជាងគេ3នាក់ហ្នឹង អាយ៉ាអាយ៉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 ា ឥឡូវកុំឲ្យពិបាកកុំឲ្យ ថាឥឡូវចេះទៅ ឥឡូវកុំឲ្យថាអត់អត់អត់សច្ចៈអត់អត់ យុត្តិធម៌ អញ្ចឹងឥឡូវចេះទៅពុកម៉ែបងប្អូនជួយធ្វើសាកសីផងថាឥឡូវ3នាក់ហ្នឹងបោះថាអ្នកណាគេដែលថា2ចោលមួយម្នាក់ហ្នឹងខ្លាយជាមេភូមិ មួយហ្នឹងមេភូមិអូណូណូណូមេភូមិរកឃើញហើយកដាលគេអូកដាលគេមេភូមិ អរេឥឡូវម្ដងទៅចោលខាងណាមកម្ដងទៀត1 2 3 អូហ្នឹងកដាលគេមេភូមិមកមក តោះកដាល បាទជួយលោកមេភូមិនេះ គ្រប់ជើង បាទបាទជួយលោកមេភូមិ អត់ចេះនិយាយទៅមិនហ្នឹងមិននិយាយខ្ញុំមានឲ្យបងឯងឡើងមកនិយាយណាខ្ញុំឲ្យឡើងមកលើជូនខ្ញុំទៅរកផ្ទះលោកផាឡាមហាសម្បត្តិតា បាទបាទបាទជួយជួយបាទជួយលោកមេភូមិ អត់ស្គាល់វិញមកអង្គុយមួយថ្ងៃ អត់ទេគេបាទគេបោះឆ្នោតឲ្យហើយគេបោះឆ្នោតឲ្យបាទឡើងមកឡើងមកអឺ អានទឹកនេះចោលទៀង ខុសមកគាត់ងាយឡើងទេបាទនេះកូនប៉ុណ្ណេះមក បងឯងនិយាយសុខប្រយ័ត្នគ្នាយំរត់ទៅផ្ទះបាត់ណា អូញ័រហើយកូន ញ័រ មិនហ្នឹងគេបោះឆ្នោតឲ្យយើងធ្វើមេភូមិមែនអត់ដាក់មីក្រូដល់មើលបាទបាទថាម៉េច បាទ បាទច្បាស់ទេកូនមិនហ្នឹងអ្នកទាំងពីរបោះឆ្នោតឲ្យកូនធ្វើជាមេភូមិមែនអត់កូន បាទ បាទឥឡូវវាមេយើងជាមេភូមិយើងមានសិទ្ធិពេញលេញក្នុងការជ្រើសរើសសមាជិកភូមិពីរអ្នកហ្នឹងឲ្យមួយណាឡើងមកក៏បានដែរតើតទីមកអើ ឥឡូវ បញ្ជាមេភូមិអង្គុយវិញ មេក្រូឲ្យគេអអ្នកមេភូមិមេហើយទៅបោះឆ្នោតឲ្យគេធ្វើមេភូមិមេភូមិបន្ថំយើងយើង ហ្នឹងហើយសំ គេថាគេអញរួចខ្លួន ប៉ុណ្ណេះអីមិញបោះឆ្នោតឲ្យគេធ្វើមេភូមិខុសខ្លួនទេកូន អូ បែបែតែណោះបាទជំរាបសួរលោកឯបាកូនណាបាទនិយាយមកកូន និយាយឲ្យលះលះមួយមួយអូហេលោក មែនអូ លោកឯបាទាំង5ព្រះអង្គ ជំរាបសួរលោកឯបា5ព្រះអង្គ បាទលោកបា5ព្រះអង្គបាទជំរាបសួរអាយដាមលោកជំទាវ ជំរាបសួរលោកអាយដាមជំទាវ ជំរាបសួរលោកយាយលោកតា ជំរាបសួរលោកយាយតា លើកច្បាស់ ច្បាស់និយាយញាប់វិញច្បាស់ មែនទៅទៅតាមហ៎ជំរាបសួរលោកយាយលោកតា ជំរាបសួរលោកយាយតា បាទខ្ញុំបាទឈ្មោះ ខ្ញុំបាទឈ្មោះ មួយ ឈ្មោះរ៉ា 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 អីគេរ៉ា អូរ៉ារ៉ារ៉ាមេគុកហ្នឹងបាន អីហ្នឹងហើយទៀត រ៉ាមេគុកហ្នឹងមែនកូន មែនទេ មែនទេ មែន រ៉ាយវិញចុះ រ៉ាអីវិញកូន អូសំតារា អូរ៉ាកូនពុកហ៎អូចឹងពីថ្ងៃនេះទៅហៅគាត់តារាកូនពុករ៉ាកូនពុកចឹងទៅ រ៉ាកូនឪពុក រ៉ាកូនឪពុកចុះមិនគាត់មិនកូនប៉ាគាត់ ហ្នឹងហើយ បាទមិនចឹងគាត់ណាអូល្អណាស់រ៉ាកូនពុកហ្នឹងហើយតែប្រកាសចឹងកូនប្រកាសបែបទៅនោះខ្ញុំបាទឈ្មោះ ខ្ញុំបាទឈ្មោះ រ៉ាកូនពុក រ៉ាកូនពុក មកពីតើកូន មកពី មកពីណា វាអែម ណាលវីអែម វាអែម លវីអែមបែបទៅណាស្រុកអីកូនភូមិអីស្រុកអី ភូមិបក ភូមិបកមិនភូមិអីកូនភូមិអីមិននិយាយឲ្យលះមក កូនឯងកុំនិយាយលឿនពេកនិយាយមួយមួយច្បាស់ ភូមិអី នៅភូមិបកស្រុកវាអែមខេត្តកណ្ដាល លឺភូមិបក ភូមិបក បកដល់ បាទអត់ទេយើងមិននឹងហាក់គេអត់តាតាតាលបាយមកទៅនោះកូនប្រុសបាទរ៉ាកូនពុកចាំឆ្លើយបើសិនជាមែនឆ្លើយថាមែនមិនមែនឆ្លើយថាមិនមែនអូខេត្រៀមដាក់បេក្រូដល់មកត្រៀមឆ្លើយល្បីថានៅក្នុងលវីអែមទាំងមូលរ៉ាកូនពុកជាក្មេងល្អមានភាពកតញ្ញូចំពោះមេដាបេដាមែនឬមិនមែន មែន ល្បីតតនេះថារ៉ាកូនពុកជាប្រុសស្អាតប្រចាំនៅលវីអែមមែនឬមិនមែន មែន អូណាបើសិនជាអនាគតទៅមានភរិយារ៉ាកូនពុកគឺជាស្វាមីដ៏ល្អចេះគ្រប់គ្រងគ្រួសារមែនឬមិនមែន មែន ឲ្យតែនារីស្អាតអាតទជាសង្សាររបស់រ៉ាកូនពុកមែនឬមិនមែន មែន តើមកចិត្ត កូនប្រុសរាកូនពុកពិតជាម្នាក់ប្រុសម្នាក់ស្មោះស្នេហ៍មែនឬមិនមែន ស្មោះមែន សង្សារមកកណូនស្មោះមែនអូល្អណាស់នារីមួយរៀងអត់សូវគ្រប់ទឹកនោះគឺជាសង្សាររបស់រាកូនពុកមែនឬមិនមែនបាទមែនល្អណាស់មកនេះឥឡូវចេះមកនេះអ្នកគ្រូគាត់ហៅមកនេះនិយាយលេងទេមិញកូនណាបាទក្នុងពិធីរង្វង់វហមង្គលនេះតាំងពីចុះតាំងព្រៀងមើលណាមើលណាមើលអូនបេះមកតពាំងបាយជូអូនអើយអូនអូនបេះអើយស្រីថ្មីសូមស្រស់ស្រីថ្លៃទៅបេះបានទាំងផ្លែប៉មគ្រូជាងហ៎ខាងស្រីចាប់ផ្លែអីយើងថាផ្លែហ្នឹងដូចគ្រូមិញឃើញអត់ពិបាកថាតែមើលយើងដៃយើងភ្នែកយើងមើលយើងមកទីជ្រៀងឲ្យតែគេចាប់ផ្លែប៉មគេថាផ្លែប៉មចាំគ្រូជួយប្រាប់ពីក្រោយចឹងណាអើតើចាំគ្រូជួយប្រាប់តើតើហើយគ្រូលេងគ្រូលេង អូនបេះអើយអាផ្លែក្រូចអូនអើយអូនអូនបេះអាផ្លែពងមានពងអើយអូនបេះផ្លែដំរី លេងជប់បាយកាលកាកូនទិញដល់ផ្លែដំរីមកទៀតតាអូបាទចឹងផ្លែឈើព្រឹកហ្នឹងឡើង37មុខណាកូនតាមពិតតែ36កូនថែមផ្លែដំរីមួយអូអាហ្នឹងដើមមួយប៉ុន្មានកូនដើមមួយប៉ុន្មានផ្លែដំរីហ្នឹងធំដើមធំប៉ុន្មាន ចា អូល្អណាស់កូនណាថ្ងៃនេះបានមករាប់ផ្លែឈើបន្ថែមផ្លែផល្លាមួយមុខទៀតបាន37មុខជូនដល់លោកមេបាពិតជាល្អប្រពៃណាស់ឥឡូវមុននឹងទៅវិញកូនចង់បានអាំងប៉ាវទេកូនចង់បានអាំងប៉ាវអត់បាទបានមួយទៅឲ្យយកហុងស៊ុយណាយកអត់ អឲ្យមែនណាបានđâyជំរាបសួរលោកមេបាដល់កូនបាទទៅជំរាបសួរលោកមេបាទៅហើយញឹមដាក់គាត់ទៅដៃកាពះហ្នឹងទៅកូនប្រមាក់សុំសុំអាំងប៉ាវជូនគាត់មួយបាទ មួយទៅមកចា បាទ ទៅមួយបាន មួយបានទៅទៀតណា ចា បាទឲ្យគាត់ទៅវិញមានលៀបមានជ័យបាទចាក់កំពុកឲ្យញឹម ហើយជូនពរជូនពរម៉ាក់ បាទ ក៏ទៅសុបាយ ហេទៀត ទៀតជូនពររបស់បាទទៀតកូន ឲ្យកោះបាយឲ្យម៉ាក់ប៉ាមានសម្រស់កាន់តែស្អាតមានសុខភាពល្អអាយុវែងកូនម៉ែនទេរ៉ាកូនពុក បែរមុខទៅនោះជួយស្រែកជ័យខុសគ្នាជ័យអង ជ័យ សុខអង សព អាំងប៉ាវនឹងចែកគ្នាមែនអង មែន មិនចែកគ្នាមិញ ចែកគ្នាមិនលីបានណា ចែក បាទ ចែក បាទមកឥឡូវចែកគ្នាបាទជ័យអង ជ័យ សុខអង សុខ អាំងប៉ាវនឹងបានអូនមែនអង មែន អឺល្អណាស់នេះអាំងប៉ាវបាទអឺទៅចាស់អូនណា លេងលេងជុំឡើ បាទចង់ជុំចាំមិនថាអាំងប៉ាវបានគាត់មែនអត់មែនយកវិញចាស់បងណាបាទមិនចែកខ្ញុំទេនៅចែកជាមួយលោកមេភូមិផង ចែកឲ្យគាត់ ណាទៅចុះរាកូនពុកអរគុណណាស់កូន ចាឃើញថាកូនកំឡោះនិងកូនកំឡោះ ចាតាមលោកជំទាវយើងទាំងអស់ដែលបានអញ្ជើញទៅដីថ្ងៃនេះតោះយើងបញ្ចេញ business អស់ថ្ងៃហ្នឹងដល់ការលក់ដូររបស់កូនអស់ ជាដំបូងសូមអរគុណទៅដល់ប៉ាម៉ាក់ខ្ញុំនិងម៉ាក់ក្មេងប៉ាក្មេងនិងអរគុណទៅដល់អ៊ំអ៊ំបងបងប្អូនទាំងអស់មិត្តភ័ក្តិនិងអ៊ំអ៊ំសូមអរគុណដែលបានមកចូលរួមក្នុងកម្មវិធីមង្គលការរបស់ខ្ញុំ បាទ ហើយសូមជូនពរឲ្យអ៊ំបងប្អូនទាំងអស់ទៅវិញប្រកបដោយសុខសុវត្ថិភាពនិងរស់ស៊ីទទួលទានមានបាន ណូ អូល្អណាស់ ល្អណាស់កូនណា ណែមើលឃើញទេឃើញទេឃើញទេ បាទ អត់ចេះ business ក៏ business គេក៏និយាយមកវិញណាបងផងជូនអថ្លៃម្ដងគុណផងជូនពរផង បាទល្អណាស់កូនណាគេចេះ marketing គេល្អណាស់តែបើអូនមិន marketing ទេ ខ្ញុំមិនទេបង អូនឯង marketing ហើយនិយាយលេងទេណាបាទតពិតតែយើងមួយគូនេះគឺស័កសមល្អប្រពៃណាស់ស្រស់ស្អាតដូចគ្នាទាំងសាច់ទាំងឈាមទាំងវ័យវឌ្ឍនាការក៏ប្រហាក់ប្រហែលគ្នាដែរមិនចឹងកូនប្រុសណោះបាទកូនសង្ឃឹមថាថ្ងៃអនាគតទៅកូនមិនធ្វើឲ្យមានអាហើយក្នុងចិត្តមែនអត់បាទកុំប្រើអំពើហិង្សាដោយចេតនាក្តីអចេតនាក្តីមកលើឧត្តមភរិយារបស់កូនឲ្យសោះណាកូនណាបាទពីព្រោះមេដាបេដារបស់លោកខំបីបាច់តាំងពីតូចក្រូចឆ្មារហូតទុំវ័យមានចាំមង្គលជ័យបំពេញមុខឲ្យកូនទាំងពីរនេះមិនងាយទេកូនណាបានភរិយាស្រស់ស្អាតទេកូនត្រូវចេះមើលថែណាកូនណាបាទអញ្ចឹងទី2នោះកុំប្រើអំពើហិង្សាមួយទៀតទោះបីជាធ្ងន់យ៉ាងណាក៏ដោយខឹងភរិយាយ៉ាងណាក៏ដោយសូមមេត្តាមកដល់ផ្ទះវិញកុំជេរកុំស្ដីពាក្យដែលអសរោះលឺទេបងយើងនិយាយតែបាទកុំប្រើឲ្យសោះណាហ្នឹងហើយពាក្យអើអើអញឯងវិញហ្នឹងកុំពាក្យពេចគេស្ដីគេទៀតថាយើងអប្រៃអត់មានគួយមានបោណាកូនណាបាទភរិយាកូនបាទបានស្វាមីកូនសង្ហាកូនបាទបរោះលឺលោកនេះដែលសង្ហាជាងគេឈ្មោះអីកូន ឈ្មោះវ៉ាន់តារារាជ អូនេះច័ន្ទបូរមីបានជាមួយនឹងតារារាជឈ្មោះសិតតែកំពូលឈ្មោះហើយអញ្ចឹងសូមមេត្តាកូនទាំងពីរធ្វើយ៉ាងម៉េចឲ្យក្រុមគ្រួសាររបស់កូនសមនឹងឈ្មោះដែលប៉ាម៉ាក់ដាក់ឲ្យណាកូនណា ចា បាទកូនប្រើពាក្យអសរោះណាមួយទៅលើស្វាមីកូនទាំងពីរការហើយកូនត្រូវចេះឆ្លោះគ្នាណាកូនបាទ គេចេះឆ្លោះគ្នាហ្មង អត់ទេកូនត្រូវចេះឆ្លោះគ្នាពីព្រោះជីវិតភរិយាស្វាមីប្រៀបដូចចិនដាតនឹងថ្មីប្រៀបដូចជាចាស់ក្នុងរឿងរែងនៅថ្ងៃណាមួយតែទៅដណ្ដើមគ្នាមិនចឹងម៉ែណោះ ចា បាទប៉ុន្តែចេះឆ្លោះគ្នានោះមិនមែនទៅដល់ឃើញស្វាមីកំពុងតែអង្គុយហូបនៅកញ្ចុះណាមួយចឹងស្រាប់ទៅដល់ឈរជេរញ៉ាត់ញ៉ាត់ណាហ្នឹងគេហៅថាមិនចេះឆ្លោះគ្នា ចា យល់ទេកូនបើចេះឆ្លោះគ្នាពេលដែលឃើញស្វាមីធម្មតាភរិយាស្វាមីស្វាមីគាត់មានពិសេសរស់ស៊ីតែតែជួបភ្ញៀវជួបមិត្តភក្តិរបស់គាត់តែទងរឿងការងារណាមួយក្នុងកញ្ចុះណាមួយឬក៏កន្លែងហូបចុកណាមួយធម្មតាទេ ចា បាទចុះកញ្ចុះមានស្រីទៀត កញ្ចុះណាមានក ញ្ចុះមានលក្ខស្រីតែកញ្ចុះមានក៏មានស្រីគ្រប់លក្ខដែរកញ្ចុះខ្លះក៏លក្ខគ្រប់ស្រីដែរបាទចុះពាក្យហ្នឹងគាត់ដោគ្នាមិនចឹងគាត់ណាចឹងកូនកុំប្រើឲ្យសោះកូនណាពាក្យអើអើអញដាក់ស្វាមីនៅមុខអ្នកទី3កុំប្រើឲ្យសោះណាកូនណា ចា មនុស្សប្រុសយើងចង់បានបំផុតគឺតម្លៃនៃកិត្តិយស ចា អញ្ចឹងកូនត្រូវចេះលើកមុខប្តីនៅចំពោះមុខអ្នកដទៃកូនណាបាទខឹងប្តីយ៉ាងណាក៏ដោយអញ្ជើញប្តីមកផ្ទះដោយមុខញញឹមមិនចឹងអូនណាបាទមកដល់ផ្ទះរៀបបាយឲ្យស្វាមីទទួលទានហើយចាំ យើងនិយាយគ្នា និយាយជាមួយស្វាមីបង ចាបើកុំពើចា កន្លែងហ្នឹងអូនពេញចិត្តទេបើលើក្រោយបងបោះការងារនឹងកន្លែងហ្នឹងចោលចោះបងអូនមិនចូលចិត្តទេឃើញទេនិយាយទៅយើងចេះឆ្លោះគ្នាហ្នឹងគេហៅចេះឆ្លោះគ្នាទៅម៉ែណោះ ចា បាទទឹកធីតាពៅ ចាចាបង ម្ចាស់បងចូលសួរបាញ់មិញហ្នឹងហើយចាស់លោកឯបាលលោកកំពុងតែរៀបបង្គោលជ័យក៏លោកពីអង្គខ្វះនៅវត្ថុទឹកមានកម្រិតកោខាយកន្ត្រៃមានប្រាក់កញ្ចក់រំចានទឹករោប្រដើម្បីចំណានការសាកសេតពលាសុស្ដីព្រឹកនេះក៏មកយូរកាត់អូនណាបើចឹងឃើញថាអ្នកទាំងពីរពិតជាក្បាលលោកបានចាអូមកហើយណាអូមកដល់ហើយទៀតណាបាទអរប្រគុណណាស់បើអត់លោកដាក់អីវិជាមកស្ពំដល់វត្ថុទឹកជូនមកតែម្ដងម្ដងអឺល្អណាស់អញ្ចឹងអូនកាន់ចឹងបងពពីនេះស្វ័យដល់អស់លោកអ្នកមានភ័ព្វមានវាសនាណាកន្ត្រៃកន្ត្រៃក្បាត់កោហើយកន្ត្រៃមានប្រាក់ដល់ហើយភូមិសណ្ដុកសងសំបោស្វែងរកផ្ទះលោកមហាសេដ្ឋីយើងខ្ញុំមកពីកន្ត្រៃពីសុលីស្វែងរកអ្នកវាសនាកន្ត្រៃកន្ត្រៃក្បាត់ដល់ហើយកន្ត្រៃមានប្រាក់រស់មានលក្ខរងចាំលោកអ្នកលោកមានភ័ព្វមានវាសនាអរិយាគ្រប់របបទៀត តធាក់បិដោយកមកកាត់សក់មកកក់ស្រីកាត់ឲ្យកូនប្រុសស្រីកើតមាសកើតពេជ្រមែនណា បាទពិតប្រកបហើយប្រចាំ បាទអរគុណណាស់ខ្ញុំបាទជឿអ្នកទាំង3ហើយអញ្ចឹងមិនចាំបាច់ឲ្យយកទៅពិសោធន៍ទេ បាទទី យកកលផ្ទាល់ដល់បាទតែម្ដង អប្រគុណទៀតបាទដំស្មាននេះថ្ងៃនេះប្រអិនដាក់រៀបបញ្ជាមកថាត្រូវបកគល វត្ថុទឹកទាំងនេះមានកម្រិតកោកាយចត្រៃមានប្រាក់ជូនដល់ហថាលោកផ្ទាល់តែម្ដងសូមលោកប្រទានតាមទឹកប្រទីទៅចុះប្រទានទេវតាទាំង3ព្រះអង្គក៏សូមប្រសិទ្ធពរជ័យស្រីទុស្ដីគ្រប់ប្រការសូមលោកប្រកបដោយសុខាមានជោគជ័យរៀងរាល់ថ្ងៃសម្បត្តិសម្បូរហូរអត់ខ្វះសម្បត្តិថ្មីចាស់ហូរជាប្រកដីសូមឲ្យលោកសម្បូរចាស់ឲ្យហាចំណីការកូនថ្មីថ្មីល្ងាចនឹងឲ្យសូមឲ្យចំណងដៃតាបានចំណេញទៀតណាជាយ៉ងសុខអងកាត់សក់បង្កក់ស្រីថ្ងៃនេះមានលៀបមានជ័យមានស្រីមង្គលត្រជាក់ជុំដល់បុត្រទាំងពីរម៉ែនងបើមែនបានអ្វីជាបន្ត